គណៈដោយព្រះអង្គសម្ដែងនៅក្នុងសហស្សវៈអំពីរឿងការដែលត្រូវយកឈ្នះខ្លួនឯងហ្នឹងប្រពទៅលើព្រាហ្មណ៍ម្នាក់ហ្នឹងគាត់មកទូលសួរព្រះអង្គថាព្រះអង្គដឹងរឿងមានប្រយោជន៍គ្រប់បែបគ្រប់យ៉ាងព្រះអង្គទ្រង់ជ្រាបអ្វីដែលឥតប្រយោជន៍ដែរទេតថាគតដឹងតើតើអ្វីទៅព្រះអង្គអ្វីដែលឥតប្រយោជន៍ហ្នឹងបានព្រះអង្គសម្ដែងដូចក្នុងបរាភវៈសោតចឹងចឹងបរាភវៈតោមុខੰដែលប្រព្រឹត្តទៅដោយការខឹងក្រោតព្រឹត្តទៅដោយអបាយមុខព្រឹត្តទៅដោយការលេងអីលេងអីអីអីទាំងអស់ហ្នឹងខ្ជិលជាដើមហ្នឹងចឹងដល់ចឹងទៅក៏ត្រេកអរថាព្រះអង្គទ្រង់ជ្រាបទាំងអ្វីដែលមានប្រយោជន៍អ្វីដែលឥតប្រយោជន៍ចឹងទៅព្រះអង្គទ្រង់ពិចារណាឧបនិស្ស័យរបស់ព្រាហ្មណ៍ហ្នឹងចឹងព្រះអង្គក៏ត្រាស់សួរថាមនាលព្រាហ្មណ៍សប្ងៃរស់នៅមានការចិញ្ចឹមជីវិតនឹងយ៉ាងម៉េចដែរថាខ្ញុំព្រះអង្គលេងលបែងភ្នល់ព្រះអង្គហើយឈ្នះដែរហើយចាញ់ពេលខ្លះឈ្នះព្រះអង្គពេលខ្លះចាញ់យ៉ាងបានព្រះអង្គទ្រង់ប្រកាសសម្ដែងថាទោះជាឈ្នះនឹងក៏មិនគួរកបីអីដែរទេព្រោះការឈ្នះអ្នកដតីនឹងវាត្រឡប់ចាញ់វិញធម្មតាមនុស្សយើងមានមេត្តាចិត្តមិនអាចទៅលេងលបែងភ្នល់អីចឹងទេចឹងទោះជាយើងឈ្នះពេលហ្នឹងបានទ្រព្យសម្បត្តិលុយកាក់អីមកក៏យើងមិនទៅបានមាសប្រាក់ពីក្នុងដីមកឯណាចឹងឈ្នះប្រាក់អ្នកដតីហ្នឹងយើងបានប្រាក់ប៉ុន្តែអ្នកដតីអស់ប្រាក់អញ្ចឹងទៅណាយើងមានមេត្តាករណាយើងមិនទៅលេងអីចឹងកើតទេហ្នឹងឯងចឹងប៉ុន្តែថារឿងក្នុងលោកហ្នឹងកុំចាំបាច់ដល់ទៅលេងលបែងអីចឹងចឹងនោះឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយអាហ្នឹងពាក្យខ្មែរយើងថាអញ្ចឹងទៅយើងក៏អាចយល់ន័យបានណាហ្នឹងឯងចឹងមិនមានមេត្តាករណាអីទៅទេរាប់អានគ្នាជាមិត្តជាភក្តិអីអីហ្នឹងក៏មិនប្រកបទៅដោយមេត្តាចិត្តស្ម័គ្រស្មោះអីចឹងទៅទេអាចនឹងបោកប្រាស់កេងប្រវ័ញ្ចអីនឹងទៅបានចឹងក៏ណាលោភលាក់ល្បិចកិច្ចកលសម្លាប់បហាអីទៅក៏បានដែរចាំបាច់និយាយមកត្រឹមតែរឿងលបែងភ្នល់ស៊ីសងអីហ្នឹងហ្នឹងឯងចឹងហើយពុទ្ធបរិស័ទយើងវាអស់សភាពនៃចិត្តដែលថានឹងទៅលេងលបែងភ្នល់អីអីហ្នឹងទៅមិនដឹងថាយកប្រាក់គេមកយ៉ាងម៉េចយើងឈ្នះទៅវាអស់ប្រាក់អ្នកដតីដដែលហើយធ្វើឲ្យញៀនចឹងលបែងហ្នឹងញៀនញៀនចង់ទៅលេងទៀតចឹងទៅចឹងប៉ុណ្ណាហើយខាតពេលវេលាសភាពនៃចិត្តហ្នឹងកន្ទក់កន្ទិញញាប់ញ័រទៀតនៅពេលដែលឈ្នះហ្នឹងក៏អរីករាយចឹងទៅមិនដឹងជាថាបានប្រយោជន៍អីទេអាអហ្នឹងដោយលោភៈហើយដល់ពេលចាញ់ទៅក៏កន្ទក់កន្ទិញដៅកាហាយចឹងទៅហ្នឹងឯងហើយនោះមនីអ្នកស្រុកអ្នកភូមិយើងមិនថាទីក្រុងជនបទស្រុកស្រែចំការអីទេនៅនិយមចូលចិត្តច្រើនសប្តាហ៍ថ្ងៃហ្នឹងលបែងលេងផ្សេងផ្សេងហ្នឹងលបែងភ្នល់ហ្នឹងណាមានដូចលេងឆ្នោតអីចឹងទៅឆ្នោតក្នុងស្រុកក្រៅស្រុកអីចឹងមានលេងលបែងភ្លៀងអីអីក៏មានច្រើនហ្នឹងឯងបែងផ្សេងផ្សេងទៀតចេញមកថ្មីថ្មីអីរបៀបលេងអីអីហ្នឹងហ្នឹងឯងចឹងម្ល៉េះហើយគឺសភាពនៃចិត្តមិនស្ងប់ណាហ្នឹងឯងរំជើបរំជួលរាល់ថ្ងៃហ្នឹងចឹងគឺយើងពិនិត្យមើលទៅជាវិបត្តិ ផ្លូវចិត្តនឹងឯងណាជារោគផ្លូវចិត្តនឹងមិនងាយនឹងបានអប់រំអីឲ្យស្ងប់រងាប់ទៅទេអង្គុយនៅស្ងៀមក៏ទុះស្ទាទៅណាហ្នឹងឯងនិយាយគ្នាក៏យល់សពឃើញអីអីអីចឹងទៅកាត់លេខឆ្នោតអីអីចឹងទៅហ្នឹងឯងច្រើនទៅចឹងទៅស្ដាយឱកាសពេលវេលាដែលយើងបានជួបនឹងពធណាហ្នឹងឯងចឹងត្រូវបាត់បង់អស់ទៅព្រោះហេតុតែចង់បាននៅរបស់ទាំងអស់ហ្នឹងចឹងជារបស់ថោកជាងជីវិតរបស់យើងមួយថ្ងៃមួយថ្ងៃហ្នឹងចឹងជីវិតនេះប្រើប្រាស់ឲ្យមានតម្លៃជាចរណៃពិសេសណាបើយើងឆ្លាក់ឆ្នៃអីទៅបានដោយល្អមានតម្លៃស្មើនឹងអរិយមគ្គអង្គ8ចឹងក៏ណាអាចជាដើមទុនឲ្យសម្រេចបាននៅលោកតរៈធัวណាជីវិតនេះយើងគ្រាន់តែមើលធម្មតាធម្មតាយើងរស់នៅមួយថ្ងៃយើងរក្សាសិលបានមួយថ្ងៃមើលមើលល្មមណាស់អីទៅបាយមួយចានយើងចិញ្ចឹមសិលនឹងឯងហើយអប់រំចិត្តឲ្យត្រេកអរនឹងសិលនឹងទៅទៀតបាននៅសីលានុសតិបាននៅសមាធិទៀតហើយទន្ទិញពគាថាព្រះអង្គមកបាតមកគាថាធ្វើអីក៏ដោយឲ្យជាប្រយោជន៍បានអប់រំចិត្តជាទីពឹងខ្លួនឯងហើយបានជាប្រយោជន៍សុខដល់អ្នកដទៃការដែលប្រយោជន៍សុខដល់អ្នកដទៃហ្នឹងយើងមានសិលហ្នឹងមិនបៀតបៀនអ្នកដទៃហ្នឹងហើយតាហ្នឹងឯងហើយអភិយទាននឹងក្រៃលែងទៅទៀតហ្នឹងឯងមិនបានសពគ្រប់យ៉ាងណាក៏ប៉ុន្តែថាសំខាន់គឺចិត្តសន្តានរបស់យើងហ្នឹងគឺចេះស្ងប់រងាប់មិនកញ្ជ្រោលរោលរែកញៀនញ៉ាមទៅជាមួយនឹងលបែងស៊ីសងអីទាំងអស់ឬក៏អារម្មណ៍ដែលនាំឲ្យជាប់ជំពាក់ផ្សេងផ្សេងហ្នឹងហ្នឹងឯងចឹងត្រូវបាត់បង់នៅបុគ្គលយ៉ាងណាយ៉ាងណាដែលធ្លាប់រួមរស់នៅជាមួយគ្នាទោះជាបាត់បង់ជីវិតក្តីឬក៏ព្រាត់ប្រាសដែលនៅរស់ហ្នឹងឯងហៅថាព្រាត់រស់ប្តីព្រាត់ស្លាប់ដីអីអីទៅអញ្ចឹងគឺមិនមែនជាការព្រាត់ប្រាសអីធំដុំទៅទេចឹងព្រះអង្គទ្រង់សម្ដែងភយសនៈពោជង្យោសណោប្រែថាវិន័យហ្នឹងភយសនៈហ្នឹងវិន័យសិលវិន័យសមាទិដ្ឋិណាបានជាការវិន័យដ៏ធំដុំចឹងក៏ដែរមានអីទេយើងបែកបាក់ភិយាស្វាមីអីអីហ្នឹងវាគ្រាន់តែថាយើងអាចជាការបាត់បង់នៅបុគ្គលដែលមិនស្រឡាញ់យើងតែប៉ុណ្្នឹងទេតាណាហ្នឹងឯងមិនមែនតែយើងទេអ្នកដតីដែលទៅចោលយើងហ្នឹងត្រូវព្រាត់ប្រាសធំដុំជាងយើងផងគឺព្រាត់ប្រាសបុគ្គលដែលស្រឡាញ់គាត់ណាហ្នឹងឯងយើងអ្នកដែលស្រឡាញ់គាត់មែនទេហ្នឹងស្រឡាញ់បណ្ណាបណ្ណាហ្នឹងគាត់ត្រូវបាត់បង់អ្នកដែលស្រឡាញ់គាត់ហ្នឹងឯងអាហ្នឹងត្រូវបាត់បង់ធំជាងយើងយើងគ្រាន់តែបាត់បង់គាត់ដែលអត់ស្រឡាញ់យើងមិនធំដុំដូចគាត់ទេហ្នឹងឯងចេះគិតពិចារណាតាមនឹងផងទៅដើម្បីរក្សាគុណតម្លៃនៃជីវិតរក្សាសេចក្តីសុខព្រោះយើងមិនចាំបាច់អាស្រ័យតែបុគ្គលម្នាក់នឹងដែលបោះបង់យើងចោលទេចឹងក៏ណាយើងឲ្យអភ័យទៅឲ្យសេរីភាពទៅនឹងឯងចឹងស្វែងរកគុណធម៌មកដាក់ខ្លួនវិញចឹងនឹងឯងសម្បត្តិដែលកម្រទទួលបាននៅក្នុងវដ្តសង្សារនេះគឺពុទ្ធពធព្រះសង្ឃនេះត្រៃសរណគមនេះឱវាទរបស់ព្រះអង្គនេះមិនងាយយើងបានឮទេពុទ្ធោធម្មោសង្ឃោនឹងរាប់កោតកាប់ផែនដីចឹងក៏ណាយើងឮតិរិឆានកថាយើងជួបអ្វីអ្វីចេះតែជួបបានទាំងអស់ហ្នឹងហើយក៏ព្រាត់ប្រាសទៅបើមិនព្រាត់ពេលហ្នឹងក៏មុខតែព្រាត់ទៅមិនអាច ជួបតាណាហើយជួបរហូតទេសូមឲ្យបានសេចក្តីសុខទាំងអស់គ្នាចឹងទៅសិតតែជាអ្នកមានសេចក្តីទុក្ខបបោគ្រប់គ្នាហ្នឹងសូមឲ្យទីបំផុតទៅបានជួបពុទ្ធធម៌ព្រះសង្ឃមានបញ្ញាត្រូវត្រង់ចាក់ធ្លុះសច្ចធម៌ចឹងទៅមានកបីយើងទៅសោកសង្រេងកន្ទក់កន្ទិញអីអ្វីអ្វីវាមុខតែព្រាត់ប្រាសទៅទេអានេះវាគ្រាន់តែថាព្រាត់ប្រាសនៅពេលដែលយើងរស់នៅអីអីចឹងដល់ពេលយើងស្លាប់ក៏ព្រាត់ទៅទាំងអស់ហ្នឹងចឹងគឺសំខាន់កុំឲ្យតែយើងព្រាត់ពីសេចក្តីល្អកុំឲ្យព្រាត់ពីគុណធម៌ដែលជាគុណតម្លៃនៃជីវិតនឹងឯងចឹងវាអាចការព្រាត់ប្រាសអ្វីអ្វីដតីហ្នឹងជារឿងល្អសម្រាប់ជីវិតយើងផងចឹងពីព្រោះឲ្យយើងលះបង់ការជាប់ជំពាក់ហ្នឹងមិនងាយទេអ្វីអ្វីដែលយើងស្រឡាញ់ដែលយើងជាប់ជំពាក់ហ្នឹងឲ្យយើងលះបង់ខ្លួនឯងទៅមិនងាយទេដល់ទៅវាមានហេតុដែលត្រូវបាត់បង់ដែលត្រូវបែកបាក់អីអញ្ចឹងទៅវាជួយដើម្បីថាមិនចេះតែឲ្យយើងស្រឡាញ់ជាប់ជំពាក់ហ្នឹងពេកហ្នឹងឯងកុំឲ្យយើងធ្លាក់ទៅដល់ថ្នាក់ខឹងថ្នាក់ស្អប់អីបានត្រឹមតែមិនជាប់ជំពាក់ហ្នឹងវាល្អសម្រាប់ជីវិតយើងហើយចឹងបើយើងនៅជាមួយនឹងអ្វីអ្វីហ្នឹងក៏មិនមែនថាជាសោតាបត្តមៈសោតាបត្តផលអីណាយើងនៅអីក៏ល្អមួយគ្នាទៅធ្វើបុណ្យមួយគ្នាទៅណាបែកបាក់អីចឹងព្រាត់រស់ព្រាត់ស្លាប់អីក៏យើងពិចារណាសង្ខារធម៌មិនទៀងការជួបតែមានការព្រាត់ចឹងទៅនឹងឯងចឹងអ្វីដែលសំខាន់គឺការដែលអាចចម្រើនសតិចម្រើនបញ្ញាស្មារតីនេះឯងដែលសំខាន់ដែលយើងមិនងាយបានមកជួបនឹងឱវាទរបស់ព្រះអង្គចឹងចឹងគឺយើងកុំយកឈ្នះយកចាញ់ជាមួយនឹងអ្វីអ្វីខាងក្រៅហ្នឹងបានជាព្រះអង្គទ្រង់សម្ដែងចំពោះព្រាហ្មណ៍នឹងឯងចឹងព្រះអង្គត្រាស់ថាអត្តាហវេจิតាំងសយោយាចាយ៉ាងអិតរាជានីអត្តតន្តសៈបោសសៈនិច្ចំសញ្ញតចារិណោនេវៈទេវោអ្នកកន្ធពោអ្នកមេរោសហព្រហ្មនីจิតាំងអបៈจิតាំងកយិរាតថារូបាសៈចន្តណោហ្នឹងឯងពីបកិថាចឹងគឺអត្តាហវេจิតាំងសយោប៉ុណ្ណឹងក៏បានដែរអត្តាហវេจิតាំងសយោ8ម៉ាត់ប្រែមកថាឈ្នះខ្លួនឯងប្រសើរជាងហ្នឹងឯងចឹងគ្រាន់តែព្រះអង្គបញ្ជាក់ទៅថាយាចាយ៉ាងអិតរាបជាហ្នឹងពពួកជនដតីក្រៅអំពីហ្នឹងក្រៅពីខ្លួនយើងហ្នឹងហើយការដែលយើងឈ្នះបុគ្គលទាំងអស់ហ្នឹងវាមិនប្រសើរទេហ្នឹងហើយឈ្នះបុគ្គលទាំងអស់ហ្នឹងដតីក្រៅពីខ្លួនយើងហ្នឹងណាមិនប្រសើរទេហ្នឹងយាចាយ៉ាងអិតរាបជាហ្នឹងចឹងដល់អញ្ចឹងបានព្រះអង្គបញ្ជាក់ថាអត្តតន្តសៈបោសសៈនិច្ចំសញ្ញតចារិណោហ្នឹងគឺបុគ្គលដែលមានខ្លួនបានវឹកហាត់ហើយអត្តតន្តសៈហ្នឹងចឹងហ្នឹងហើយបោសសៈហ្នឹងគឺជាឈ្មោះបុគ្គលហ្នឹងហើយនិច្ចំសញ្ញតចារិណោហ្នឹងមានការសង្រួមប្រព្រឹត្តសង្រួមអស់កាលជានិច្ចចឹងទៅប៉ុណ្ណឹងដែលបានឈ្នះនៅកិលេសមាក្នុងចិត្តសន្តានហ្នឹងទេវតាក៏ដោយកន្ធប់ក៏ដោយមេក៏ដោយពពួកព្រំក៏ដោយមិនអាចមកធ្វើជ័យជំនះរបស់បុគ្គលមានសភាពបែបនេះឲ្យទៅជាការចាលចាញ់បរាជ័យអីទៅវិញឡើយចឹងจิតាំងអបៈจิតាំងកយិរាតថារូបាសចន្តណោហ្នឹងគឺមិនអាចថាទេវតា មេព្រំអីទាំងអស់ហ្នឹងមកធ្វើនៅជីតាំងនេះជ័យជំនះរបស់តថារូបសចន្តណោបុគ្គលដែលមានសភាពបែបហ្នឹងបែបអីគឺថាអត្តតន្តសៈបោសសៈនិច្ចំសញ្ញតចារិណោហ្នឹងមកធ្វើឲ្យបុគ្គលដែលមានជ័យជំនះបែបហ្នឹងហើយទៅជាអបជីតាំងទៅជាបរាជ័យវិញនោះបានទេហ្នឹងគឺជាជោគជ័យដែលមិនត្រឡប់ចាញ់វិញព្រះអង្គទ្រង់ប្រកាសចំពោះព្រះបាទបសេនតិកោសលព្រះអង្គទ្រង់ប្រកាសថាអ្នកឈ្នះតែងតែជួបប្រទះនៅពីរអ្នកចាញ់រមែងដេកជាទុក្ខណាព្រះអង្គត្រាស់ថាជារាំងវេរាំងបសវតិណាហ្នឹងឯងចឹងទុក្ខំសេតិបរាជិតោឧបសន្តោសុខំសេតិហិថ្វាជាយៈបរាជយ៉ាងចឹងហ្នឹងឯងចឹងគឺថាជាយ៉ាងវេរាំងបសវតិហ្នឹងអ្នកឈ្នះតែងជួបប្រទះនៅពីរជាយ៉ាងហ្នឹងអ្នកឈ្នះណាវេរាំងបសវតិជួបប្រទះនៅពីរហើយដល់ទៅចាញ់ទុក្ខំសេតិបរាជិតោហ្នឹងអ្នកដែលចាញ់មែងដេកជាទុក្ខហ្នឹងរឿងការដែលប្រឡងប្រជែងនឹងដោយរបែងស៊ីសងអីជាដើមហ្នឹងគួតប្រជែងបណ្ណាំងវាសនាអីអីហ្នឹងសារំភៈអីអីហ្នឹងជារឿងទុក្ខកង្វល់របស់សត្វលោកចឹងពុទ្ធបរិស័ទយើងអប់រំមេត្តាករុណាអញ្ចឹងទៅមិនមានបំណងចង់ឈ្នះអ្នកដទៃឲ្យអ្នកដទៃនឹងលំបាកចង្អៀតចង្អល់ទៅរឿងអីរឿងអីទេប៉ុន្តែអានឹងយើងតតែអប់រំមេត្តាចិត្តណាតែពេលដែលខឹងសភាពនៃចិត្តខឹងវាកើតឡើងហ្នឹងវាចង់តែស្ដីចង់តែថាចង់តែយកឈ្នះអ្នកដទៃហ្នឹងណាហ្នឹងឯងចឹងសំបីតែខ្លួនយើងក៏វាមានទោសកំហុសអីចឹងមែនឯងហើយក៏ដល់ទៅពេលមានការថ្នាំងថ្នាក់អអន់ចិត្តចឹងទៅក៏បន្ទុះតបទៅណារោគអ្នកដទៃដែលមានទោសកំហុសអ្វីៗជាធម្មតានឹងឯងចឹងអាហ្នឹងវាត្រឹមត្រូវអញ្ចឹងចំពោះទោសកំហុសវាតែងតែមានទាំងអស់តែគ្នាហ្នឹងប៉ុន្តែវានៅត្រង់ដែលថាយើងកើតទុក្ខហ្នឹងឯងនៅពេលដែលអ្នកដទៃនិយាយពីយើងខុសយើងក៏នឹករកកំហុសអ្នកដទៃដល់អញ្ចឹងទៅវាត្រូវមានការពោលស្ដីតបតទៅវាត្រូវកើតទុក្ខទាំងអស់គ្នានឹងឯងចឹងវាត្រូវកើតទុក្ខវាអត់មានចំណេញអីទេអត់មានចំណេញអីទេចឹងបើយើងក៏ដឹងថាអ្នកដទៃក៏មានការខ្វះខាតអីអីចឹងដែរហើយខ្លួនយើងក៏វាខ្វះខាតអីចឹងទៅនឹងក៏យើងពិចារណាទោសកំហុសតាមនឹងចឹងទៅដូចជាថាយើងដួលហើយក៏យើងឲ្យតែមានស្មារតីក្រោកឡើងចឹងទៅដើរទៅមុខទៀតទៅនឹងឯងចឹងអរគុណអ្នកដទៃដែលជួយរំលឹកដាស់តឿនឲ្យមានស្មារតីដើម្បីបានក្រោកឡើងនឹងក៏ប៉ុន្តែមិនមែនថាអ្នកដទៃជាមិត្តជាភក្តិអីអីហ្នឹងមិនមានទោសកំហុសមិនមានការខ្វះខាតអីទេមានជាធម្មតាគ្រាន់តែយើងក៏មិនចាំបាច់ប្រតិកម្មរំលឹករំលើកទៅដើម្បីឆ្លោះប្រកែកតោះតេងគ្នាអីទេវាអត់ចំណេញទាំងអស់តែគ្នាហ្នឹងចឹងព្រោះវានាំឲ្យបង្កើតនៅការប្រណាំងប្រជែងដើម្បីរំលឹករំលើកពីកំហុសគ្នាទៅវិញទៅមកហ្នឹងឯងចឹងនោះយើងសិតតែមានទោសកំហុសមានទុក្ខមានទោសជាប់មករៀងរៀងខ្លួនហ្នឹងចឹងហ្នឹងឯងយើងបានដឹងថាវាជាការខ្វះខាតហើយឲ្យតែខំប្រឹងក្រោកឡើងដើរទៅវាអាចលឿនទៅជាងអ្នកដែលរំលឹកដាស់តឿនយើងនឹងទៅទៀតក៏បានដែរចឹងចឹងណាហ្នឹងឯងចឹងមិនមែនថាអ្នកដែលរំលឹកដាស់តឿនប្រាប់យើងនឹងសុទ្ធតែជាបុគ្គលមិនមានទោសកំហុសអីនោះឯណាដូចព្រះពុទ្ធអង្គទៅថាព្រះអរហន្តទៅថា អ្នកនៅមានកិលេសផងគ្នាហ្នឹងវាអញ្ចឹងហ្នឹងឯងចូលចិត្តរំលឹករំលើកទោសកំហុសការខ្វះខាតរបស់អ្នកដទៃចាំគាត់ណាហ្នឹងវាមានអញ្ចឹងដោយតែព្រះអង្គទ្រង់សម្ដែងនៅក្នុងប្រគាថាធម្មបទនឹងដែរហ្នឹងណាក្នុងមលវៈនោះណាប្រពទៅចំពោះភិក្ខុលោកមានពនាមថាឧច្ឆានៈសញ្ញថេរៈហ្នឹងហើយព្រះអង្គក៏បានប្រកាសសម្ដែងពីរឿងដែលថាឃើញនៅទោសកំហុសរបស់អ្នកដទៃនឹងឯងដោយការលើកឡើងនៅទោសកំហុសហ្នឹងប៉ុន្តែខ្លួនលោកហ្នឹងក៏ជាអ្នកខ្វះខាតទៅនឹងឯងចឹងនឹងឯងមិនមានអ្វីដែលថាល្អទៅនោះទេពីព្រោះការលើកឡើងនៅទោសកំហុសរបស់អ្នកដទៃហ្នឹងវាទៅដោយអំណាចនៃកិលេសវាមិនមែនដោយមេត្តាករុណាអីណាចឹងហ្នឹងក្នុងការដែលចាំតែសម្លឹងចាប់ទោសកំហុសអ្នកដទៃនឹងចឹងចឹងទៅចឹងហ្នឹងឯងហើយរឿងរ៉ាវក៏ច្រើនទៀតណាព្រះអង្គទ្រង់រំលឹកនៅក្នុងសេចក្តីដែលថាសុទស្សੰវច្ចមញ្ញេសੰត្រង់ដែលទោសកំហុសអ្នកដទៃនឹងឯងឃើញបានយ៉ាងស្រួលសុទស្សੰនឹងឃើញបានដោយងាយវច្ចមញ្ញេសੰចឹងវច្ចមញ្ញេសੰហ្នឹងគឺវច្ចំហើយនឹងអញ្ញេសੰហ្នឹងទោសអ្នកដទៃហ្នឹងសុទស្សੰឃើញបានដោយងាយអត្តនោបណៈទុត្តសੰបើទោសខ្លួនឯងវិញហ្នឹងឃើញបានដោយក្រហ្នឹងព្រះអង្គទ្រង់ប្រកាសអញ្ចឹងអញ្ញេបិហិសោវជានិក្នុងការដែលត្រូវឃើញនៅទោសកំហុសរបស់អ្នកដទៃហ្នឹងរំលឹករំលើកទោសអ្នកដទៃហ្នឹងដូចបាចកាមទៅអញ្ចឹងដែលព្រះអង្គត្រាស់ថាអោណាបណ្ណាតិយថាភុសੰនឹងឯងទៅអោបណ្ណាតិហ្នឹងវាបាចបាចសាចដូចបាចកាមយ៉ាងភុសੰហ្នឹងប្រែថាកាមបាចសាចដាក់អ្នកដទៃនឹងចឹងទៅប៉ុន្តែខ្លួនឯងវិញព្រះអង្គសម្ដែងកលាស់គាថាទៀតថាអត្តនោបណៈឆាតេតិកលង្វៈណាគឺកលង្វៈកលោសអិវិនឹងវហ្នឹងចឹងកតវាបិទបាំងសត្វថោជាព្រានចឹងហ្នឹងហើយអត្តនោបណៈឆាតេតិកលង្វៈកតវាសត្វថោដូចជាព្រានចាប់សត្វអញ្ចឹងយកមែកឈើមកដោតសុំទ្រុំអញ្ចឹងទៅហើយចាំចាប់សត្វហ្នឹងឯងសត្វហ្នឹងមកទុំលើមេឃហ្នឹងអត់ដឹងថាមនុស្សគឺព្រានហ្នឹងពួនសំងំនៅហ្នឹងហ្នឹងឯងបិទបាំងនៅអត្តភាពហ្នឹងដោយមេឃឈើហ្នឹងកលឹងវៈកតវាហ្នឹងព្រានហ្នឹងឯងសត្វថោហ្នឹងជាឈ្មោះនៃព្រានហ្នឹងអាហ្នឹងក្នុងសេចក្តីដែលព្រះអង្គបញ្ជាក់ថាអត្តនោបណៈឆាតេតិនេះគឺបិទបាំងខ្លួនឯងនឹងឯងដូចជានាយព្រានហ្នឹងបិទបាំងនៅអត្តភាពនឹងឯងដើម្បីចាប់សត្វណាហ្នឹងគឺវាជារឿងដែលយើងស្ដាប់ទៅព្រោះព្រះពុទ្ធអង្គទ្រង់សម្ដែងមកហើយក៏ពិចារណាក្លឹងក្លែងមើលទៅតាមនឹងចឹងទៅដើម្បីយើងបានយល់ដឹងពីសភាពនៃមន្ទិលទាំងអស់ហ្នឹងជាបរមត្តធម៌នឹងឯងទៅនិយាយជាបុគ្គលាធិដ្ឋានជាបុគ្គលមែនប៉ុន្តែធัวជាបរមត្តគឺដែលសភាពនៃអកុសលទាំងអស់ហ្នឹងគួរឲ្យធុញទ្រាន់គួរឲ្យនឿយណាយជាមួយគ្នានឹងសេចក្តីល្ងងនឹងចឹងទៅបានយើងណាមានសេចក្តីស្ងប់ស្ងាត់ចឹងទៅត្រេកអរក្នុងការសិក្សាពុទ្ធវចនៈអញ្ចឹងទៅអប់រំចិត្តទៅនឿយណាយធុញទ្រាន់នឹងការឆ្លោះប្រកែកទាស់ទែងតបតអីអីហ្នឹងកុំឲ្យទោសៈវាមកគ្រប់គ្រងចិត្តវិញ្ញាណគ្រប់គ្រងពាក្យសម្ដីគ្រប់គ្រងគំនិតគឺនាំឲ្យមានការភ្លៀងភ្លាត់ប្រព្រឹត្តទៅដោយរឿងរ៉ាវ ធំដុំទៅក្នុងជីវិតហ្នឹងត្រូវចេះធ្វើរឿងធំឲ្យមកជាតូចរឿងតូចទៅជាអត់រឿងទៅធុញទ្រាន់នឹងរឿងរ៉ាវឆ្លោះប្រកែកទាស់ទែងអីហ្នឹងវាមានតាំងពីសម័យណាសម័យណាមកជារឿងអាប់អោនទៅទាំងអស់តែគ្នាទេហើយជាធัวថោកទៀតសំបីតែសត្វក៏វាចេះខឹងក្រោតខំសម្លាប់គ្នាអីអីអញ្ចឹងទៅអាខំសម្លាប់បរិភោគហើយវាអាខំឆ្លោះទាស់ទែងគ្នាហ្នឹងជាមួយនឹងសត្វហ្នឹងក៏វាសម្បូរហើយមួយនឹងមនុស្សដែលមិនបានសិក្សារៀនសូត្រមិនបានចេះដឹងពុទ្ធវចនៈអីក៏សម្បូរហើយអញ្ចឹងយើងរង្គៀសហ่ะចំពោះធัวថោកហ្នឹងចឹងហើយណាំងធម្មំអ្នកសេវាយៈកុំទៅសែបជាមួយនឹងធัวថោកគឺកិលេសជាតិហ្នឹងត្រូវឃើញទោសនៃសេចក្តីក្រោធដែលកើតឡើងហ្នឹងជំនួសអាការដែលយើងចេះតែឃើញទោសអ្នកដទៃយើងមកឃើញទោសអាសេចក្តីក្រោធដែលកើតឡើងហ្នឹងទៅឲ្យបានតាន់ពេលវេលាទៅនឹងឯងដែលប្រព្រឹត្តទៅដើម្បីបានឈ្នះនៅកិលេសទាំងអស់ហ្នឹងហ្នឹងគឺពុទ្ធបរិស័ទយើងកបីយកឈ្នះនៅកិលេសក្នុងចិត្តសន្តានបានវាត្រូវជាជ័យជំនះដែលមិនត្រឡប់ចាញ់វិញជាជោគជ័យបានជាស្ថាពរមិនត្រូវវិលវល់ទៅនៅក្នុងវដ្តសង្សារហ្នឹងអញ្ចឹងបានទាញសេចក្តីនៃពធហ្នឹងត្រឡប់មកដល់គេថាខាងដើមដែលផ្ដើមអំពីប្របាទបសេនតិឯនេះហ្នឹងឯងចឹងដែលយើងមើលព្រះអង្គមិនស្កប់ប្រតិជាមួយគ្នានឹងរឿងកាមគុណអីអីទាំងអស់ហ្នឹងរំលឹកដាស់តឿនយើងណាស់កន្លែងហ្នឹងចឹងយើងកុំគិតថាបានទៅវាឆ្អែតបានទៅហ្នឹងវាសបាយចិត្តអីអីចឹងទៅអាហ្នឹងគឺលោភៈវាបោកទេចឹងវាបោកទេថាឲ្យបានប៉ុណ្ណេះមកគ្រប់គ្រាន់ហើយហ្នឹងឯងបោកសុទ្ធទៅតែហ្មងចឹងហ្នឹងឯងហ្នឹងគឺព្រះអង្គប្រកាសឲ្យលោភៈហ្នឹងវាដូចជាសត្រូវកាន់ដាវនៅនឹងដៃអញ្ចឹងលួងលោមផ្នែកលួងលោមបោកសុទ្ធទៅហ្មងចឹងហ្នឹងឯងមិនឆ្អែតមិនស្កប់មិនស្កល់ទេហើយប្រព្រឹត្តទៅនៅក្នុងហីណាំងធម្មំនឹងទៅទៀតហ្នឹងឯងយើងមិនឆ្អែតហ្នឹងមិនឆ្អែតក្នុងធัวថោកហ្នឹងទៅទៀតអញ្ចឹងវានាំឲ្យមានការប្រព្រឹត្តទៅនៅក្នុងបាបកម្មដោយប្រការផ្សេងផ្សេងហើយក្នុងធัวថោកទាំងអស់ហ្នឹងសម័យណាក៏មានសម័យណាក៏មានដែរប៉ុន្តែពេលនេះមានពធមានគុណធម៌មានព្រមចរិយធម៌មើលទៅអាចដល់ទៅថ្នាក់ចូលកាន់ភ្នោះបួសជាបព្វជិតបានទៀតផងហើយយើងនឹងមិនបានចូលកាន់ភ្នោះមានតែខំប្រឹងប្រែងនៅក្នុងភេទជាគរិវៈហ្នឹងទៅហ្នឹងឯងចឹងគឺការដែលព្រះដែលមានពភាព្រះអង្គសម្ដែងរឿងសេចក្តីទុក្ខសោករបស់ព្រះរាជាហ្នឹងជាការរំលឹកដាស់តឿនណាស់ហើយបរោះដែលជាស្វាមីហ្នឹងប៊ីសទៅនឹងស្លាប់ហ្នឹងហ្នឹងឯងតែព្រះរាជាហ្នឹងហៅចូលមកឲ្យនៅក្បែរព្រះអង្គហ្នឹងឲ្យនៅដើម្បីចាប់ទោសកំហុសទេតើអត់តែមានទោសនឹងឲ្យគេប្រហារជីវិតអាហ្នឹងគឺល្បិចឧបាយវិធីដើម្បីប្លន់យកភរិយាគេហ្នឹងទាំងហ្នឹងឯងរួចទោសកំហុសដាក់គេហ្នឹងហើយមើលឲ្យគេទៅយកដីពូអរុនផ្កាកនុតតហ្នឹងឯងហើយឲ្យបានតាន់ពេលវេលាតែកាលណាគេបិទទ្វារព្រះនគរអាហ្នឹងមានទោសហ่ะប៉ុណ្ណឹងហើយនឹងឲ្យគេបិទទ្វារនគរមុនពេលកំណត់ទៀតតែបរោះនឹងទៅយកបានមកហ្នឹងណាបានរត់ទៅផ្ទះឲ្យភរិយាដាំបាយអីហ្នឹងតាន់ឆ្អិនស្រួលបួលផងបរិភោគមួយម៉ាត់មួយកហើយក៏បាចសាចដាក់ក្នុងស្រះទឹកឲ្យទៀនដល់ត្រីឧទ្ទិសបុណ្យកុសលហ្នឹងអ្នកណាក៏បានដែរខ្ញុំត្រេកអរទៅស្ដេចនាគមកត្រេកអរអនុមោទនាហើយក៏បានជួយយកស្អីស្អីហ្នឹងមកឲ្យបរោះហ្នឹងហ្នឹងហើយមើលរោគល្បិចកិច្ចកលដើម្បីសម្លាប់គេអីអីអញ្ចឹងតើព្រះអង្គបានអីទៅព្រះអង្គហ្នឹងហ្នឹងឯង វាមានតែវេទនាសោយអារម្មណ៍តែអញ្ចឹងទៅវាមានព្រះអង្គបានសោយអីវិញ្ញាណដឹងអារម្មណ៍ហ្នឹងវាមានព្រះអង្គបានដឹងអីហ្នឹងឯងមានសតិប្បដ្ឋានបានរលឹកដឹងហើយសិក្សាទៅក្នុងបរមត្តធម៌ហ្នឹងបើមិនអញ្ចឹងវានៅសម្គាល់ថាភ្នែកយើងឃើញសំឡេងអីមកប៉ះនឹងខ្លួនយើងអ្នកលឺអីអីចឹងទៅហ្នឹងឯងក្លិនហ្នឹងគឺយើងបានណេបនិតហិតស្រូបអីចឹងទៅរសអីអីហ្នឹងយើងបានលិតភ្លក់បរិភោគទៅផតពៈហ្នឹងយើងបានប៉ះពាល់ទៅវាសម្គាល់ប្រសាទរូបហ្នឹងធ្វើជាខ្លួនយើងអ្នកប៉ះជាមួយនឹងអារម្មណ៍ជាវត្ថុកាមគុណហ្នឹងហ្នឹងឯងដល់តែមានសតិប្បដ្ឋានវាមានយើងឯណាប៉ះនឹងរូបភ្នែកសោះហ្នឹងវាមានយើងបានប៉ះសំឡេងណាតិចហ្នឹងហ្នឹងឯងច្មោះហ្នឹងប៉ះនឹងក្លិនដាតប៉ះនឹងរសកាយប៉ះផតពៈហើយអ្វីដែលកើតឡើងដឹងអារម្មណ៍ហ្នឹងគឺវិថីចិត្តសោះហ្នឹងហើយផ្ទះផ្ទែងទៅយកមកឲ្យណាណាអាហ្នឹងដែលមានសតិប្បដ្ឋានចឹងអប់រំឲ្យឈ្នះកិលេសកន្លែងហ្នឹងកំណត់ដឹងអាការសោយអារម្មណ៍ហ្នឹងមិនមែនជាខ្លួនយើងឲ្យបានវេទនានុបស្សនាតិប្បដ្ឋានจะបាត់កកិលេសហ្នឹងឲ្យជាប់ហ្នឹងឯងចឹងដល់ទៅវាតឹងឡើងតឹងឡើងទៅលៀនដាតស្លាប់ទៅអញ្ចឹងណាយើងសំដែងជារឿងកិលេសហ្នឹងអញ្ចឹងឲ្យទៅកំណត់ដឹងថានាមធัวសោយអារម្មណ៍អញ្ចឹងគឺមុខតែហាមឃាត់តណ្ហាបានហើយចឹងឲ្យតែមានស្មារតីណាមួយកំណត់ដឹងកិច្ចការងារដែលត្រូវអប់រំចិត្តហ្នឹងជាសំខាន់ជាទីបំផុតការងារដែលត្រូវយកឈ្នះកិលេសហ្នឹងតែម្ដងចឹងគណាឲ្យសមនឹងការដែលបានសិក្សាពធហ្នឹងគឺបដិបត្តិតាមពធបើយើងគ្រាន់តែសិក្សារៀនសូត្រចេះដឹងហើយមិនអាចប្រតិបត្តិតាមបាននេះនឹងឯងមិនដឹងជាថាយើងកំសត់អភ័ព្វទៅប៉ុណ្ណាមើលមើលបានការចេះដឹងប៉ុន្តែការប្រតិបត្តិហ្នឹងគឺសាបសូន្យទៅតែម្ដងណាបានតែទ្រឹស្ដីហៀកែងណាបដិបត្តិខ្លួនឯងសេរ៉ូហ្នឹងឯងអាហ្នឹងពាក្យខ្មែរយើងនិយាយចឹងដែរទ្រឹស្ដីទូមានព្រានបដៅអ្នកអតីអីអីហ្នឹងគឺថាហៀកែងហៀកែងហ្នឹងវាអូវាសម្បើមវាសម្បូរណាហើយនិយាយឲ្យវាជួនមកនឹងពាក្យថាឯងនេះដល់តែបដិបត្តិខ្លួនឯងសូន្យគឺតទេទៅសោះហើយមើលមើលលទ្ធផលក៏ទុកសោកទៅនឹងឯងចឹងប៉ុន្តែប៉ុណ្ណឹងប្រមូលសរុបមកកន្លះគាថាខាងក្រោយហ្នឹងដែលព្រះអង្គប្រកាសថាទីខោពេលលានសង្សារោសធម្មំអវិជ្ជាអ្នកតាំងសង្សារវដ្តវែងឆ្ងាយនឹងវែងមែនទែនសម្រាប់បុគ្គលដែលល្ងងខ្លៅមិនដឹងនៅព្រះសទ្ធមចឹងបានពុទ្ធបរិស័ទយើងយកចិត្តទុកដាក់ដាប់សិក្សាពធហើយចេះតែរំលឹកថាអ្វីអ្វីដែលបាត់បង់ទៅគឺជាសច្ចធម៌នឹងឯងត្រូវតែកំណត់ដឹងថាវាតែងតែមានការបាត់បង់ទៅអញ្ចឹងដោយមិនចាំបាច់ទៀមទាអ្វីអ្វីដែលបាត់បង់នឹងទៅទេនឹងឯងចឹងឲ្យវាកន្លងអញ្ចឹងទៅគ្រាន់តែយើងរស់នៅជាមួយនឹងអ្វីដែលកំពុងមានកំពុងប្រកបក្នុងបច្ចុប្បន្ននឹងឲ្យជាសុខប៉ុណ្ណឹងបានណាមច្ឆេចេណូកហេសៈសិចឹងសន្តតិមហាមាត្រសម្រាប់ព្រះរហ័តណាត្រង់ដែលថាមិនចាប់ប្រកាន់ខណ្ឌជាបច្ចុប្បន្នហ្នឹងចឹងហ្នឹងឯងវាមានទៅរកអតីតយកមកឲ្យណានាទៀតព្រោះអតីតហ្នឹងបើវាមិនកន្លងទៅទេនាមរូបហ្នឹងមាននៅជាខ្លួនយើងអីបើវានៅជាខ្លួនយើងទៅថាវាអាឡោះអាល័យដែលវាសាបសូន្យទៅបើវាមិនកន្លងទៅមិនអស់ទៅក៏វាអត់មាននៅជាយើងនាមរូបសោះហ្នឹងបច្ចុប្បន្នហ្នឹងមានហើយតើហ្នឹងឯងមិននាមរូបចាំបាច់ទៅអាល័យអតីតធ្វើអីអតីតហ្នឹងយើងធ្លាប់មានធ្លាប់បានហើយតើមិនមែនអស់កិលេសដោយសារអារម្មណ៍ជាអតីតហ្នឹងឯណាធ្វើឲ្យលំបាកហួងហែងហើយអាឡោះអាល័យសោកសៅទៅទៀតហ្នឹងឯងចឹងហើយតទូចតទេទៀមទាចង់បានឲ្យវានៅជារបស់យើងរហូតតែមិនកើតទៅដូច្នេះដំណោះដោះស្រាយ ដើម្បីមិនអាល័យអតីតហ្នឹងគឺមកកំណត់ដឹងធัวជាបច្ចុប្បន្ននឹងឯងរូបធัวជាធាតុមិនដឹងរស់នៅក៏ដូចជាសាកសពអញ្ចឹងដូចតុកទូក្រេតាំងអញ្ចឹងទៅមានចាំបាច់ត្រូវការអីគេដុតក៏មិនទាំងដឹងផងហើយអាការដែលដឹងអារម្មណ៍ហ្នឹងជានាមធัวអាស្រ័យនឹងវត្ថុរូបហើយអាការដែលដឹងអារម្មណ៍ហ្នឹងដឹងអារម្មណ៍អីក៏បានដែរព្រោះអាការដែលដឹងអារម្មណ៍ហ្នឹងវាបានត្រឹមតែដឹងហើយហើយក៏កន្លងទៅរលត់ទៅដោយអត់ចាំបាច់ទៀមទាអីទេអ្វីអ្វីវាស្មើគ្នាត្រង់ដែលកើតឡើងហើយរលត់ទៅវិញហ្នឹងហើយស្ថិតនៅក្នុងសាមញ្ញលក្ខណៈហ្នឹងដែលបញ្ញាឃើញច្បាស់មិនមែនជាខ្លួនយើងហើយស្រេចអញ្ចឹងក៏វាអត់មានព្រួយបារម្ភអីក្នុងអនាគតអីអីទៅនឹងទេបានដឹងច្បាស់ថាគ្រប់រឿងទាំងអស់សុទ្ធតែត្រឹមត្រូវ 100% នឹងឯងអត់មានរឿងអីដែលមិនត្រឹមត្រូវសម្រាប់ឲ្យយើងកើតទុកមិនសុខចិត្តទេចឹងអត់មានអ្វីដែលកើតឡើងខុសហេតុខុសបច្ច័យទេអញ្ចឹងយើងរៀនឲ្យសិទ្ធក្នុងអ្វីអ្វីដែលកើតឡើងហ្នឹងហ្នឹងឯងឲ្យតែពុទ្ធបរិស័ទចេះឲ្យសិទ្ធក្នុងបរមត្តធម៌ដែលកើតឡើងហ្នឹងឯងក្នុងខ្លួនយើងក៏ដោយក្នុងអ្នកដទៃក៏ដោយមិនមែនប្រខិតប្រខំទេណាការអប់រំសតិប្បដ្ឋានវិបស្សនាហ្នឹងគឺថាឲ្យសិទ្ធក្នុងអ្វីដែលកើតឡើងហ្នឹងគឺអ្វីដែលប្រកបផ្លូវភ្នែកហ្នឹងដែលយើងដឹងរឿងអ្នកនេះធ្វើអីអ្នកនោះធ្វើអីហ្នឹងវាទៅតាមរយៈនៃរូបដែលប្រកបផ្លូវភ្នែកអញ្ចឹងគឺថាភ្នែកហ្នឹងវាដូចជាផ្ទះរបស់រូបអញ្ចឹងទៅហើយយើងកុំចេះតែឃើញចំពោះរូបដែលយើងពេញចិត្តរៀនវឹកហាត់ឃើញរូបដែលប៉ះនឹងភ្នែកក៏ណាវឹកហាត់អប់រំឲ្យបានចេះឃើញរូបដែលប៉ះនឹងភ្នែកនឹងឯងប្រគល់ភ្នែកនឹងឯងឲ្យជាលោករបស់រូបារម្មណ៍នឹងចឹងទៅចឹងហ្នឹងឯងយើងកុំឮចំពោះតែសំឡេងដែលប៉ះនឹងតិចហើយយើងពេញចិត្តទោះជាសំឡេងបែបម៉េចក៏ដោយយើងត្រូវចេះឮសំឡេងហ្នឹងដល់ទៅអញ្ចឹងទៅសំឡេងហ្នឹងវាមិនបានមករួនចិត្តយើងឲ្យញាប់ញួរទៅទោះជាសំឡេងបែបម៉េចបែបម៉េចក៏ដោយវាបានត្រឹមតែមកប៉ះនឹងតិចហ្នឹងវាដូចជាផ្ទះរបស់គេម្ចាស់គេចេញចូលចាត់ចែងរៀបចំអីចឹងហ្នឹងឯងចិត្តដែលបានអប់រំទៅដោយសតិប្បដ្ឋាននេះអត្តតន្តសៈបោសសៈនេះនិច្ចំសញ្ញតចារិណោនេះហ្នឹងឯងគឺបានអប់រំទៅដោយសតិប្បដ្ឋានហ្នឹងប្រគល់រៀបចំគូគេទាំង6ហ្នឹងឯងឲ្យជាគូរបស់គេយ៉ាងរៀបរយត្រឹមត្រូវចឹងទៅហ្នឹងឯងអញ្ចឹងការដែលមិនកង្វល់ការដែលមិនរវល់ហ្នឹងវាបានប្រកាសឡើងជារសជាតិនៃសេចក្តីសុខស្ងប់ហ្នឹងចឹងទៅនឹងការដែលយើងយល់ពីសតិប្បដ្ឋានបរិបត្តិហ្នឹងត្រូវឲ្យយល់ថាកុំឲ្យយើងឃើញចំពោះរូបដែលពេញចិត្តឬសំឡេងដែលពេញចិត្តតែប៉ុណ្ណឹងត្រូវចេះឃើញរូបដែលប៉ះនឹងភ្នែកត្រូវចេះឮសំឡេងដែលប៉ះនឹងជាត្រូវចេះធំក្លិនដែលប៉ះនឹងច្រមុះអញ្ចឹងបានបញ្ញាចម្រើនឡើងទៅនឹងឯងដោយមិនចេះតែផ្កប់កិលេសផ្កប់ចំណងទេដោយយល់ដឹងថាអ្វីអ្វីគឺជាលោកនៃការពិតរបស់អាយតនៈនឹងដល់អញ្ចឹងទៅអាការប្រកាន់ហួងហែងលោកហ្នឹងវាត្រូវធូរស្រាលទៅរសាយអស់ទៅពីព្រោះបញ្ញាចម្រើនឡើងចម្រើនឡើងចម្រើនឡើងរសាយការខ្វាយខ្វល់ការហួងហែងហ្នឹងរឿងហួងហែងនាំមកនៅទុក្ខហ្នឹងឯងហួងហែងច្រើនទុក្ខច្រើនទាំងសំបីតែហួងហែងរឿងបញ្ញត្តិហ្នឹងចង់ឲ្យចេះចង់ឲ្យចោះនឹងឯងមិនហាមឃាត់ទេការចាត់ចែងរៀបចំប៉ុន្តែត្រូវប្រយ័ត្នខ្លួនឯងនឹងឯងចឹងព្រោះចិត្តយើងចិត្តគេណាយើងចាត់ចែងហួងហែងរៀបចំទៅវាអត់បានដូចចិត្តទេព្រោះចិត្តអ្នកដទៃផ្សេងគេមិនព្រមគេទំនាស់គេប្រឆាំងដល់អញ្ចឹងទៅយើងនឹងកើតទៅជារឿង ថ្នាំងថ្នាក់អអន់ចិត្តកើតទុកទៅនឹងឯងចឹងយើងអាចបន្ធូរបន្ថយបានបន្ធូរបន្ថយទៅចឹងនឹងឯងការចាត់ចែងហួងហែងច្រើនវាទុកច្រើនចឹងណែលទ្ធផលនៃការមិនគ្រប់គ្រងហួងហែងហ្នឹងណាបានសម្រេចនៅចំណុចមួយល្អមែនទេណាចឹងយើងរកកន្លែងហ្នឹងឲ្យឃើញណាលទ្ធផលនៃការមិនគ្រប់គ្រងហួងហែងហ្នឹងណាគឺយើងអត់មានអ្វីដែលត្រូវបាត់បង់ទេហ្នឹងឯងចឹងបើយើងមិនហួងហែងជារបស់យើងទៅហើយតើយើងមានអីបាត់បង់អាដែលយើងចេះតែបាត់បង់នេះបាត់បង់នោះហ្នឹងមកអំពីហួងហែងជារបស់យើងទេតើអាហ្នឹងឯងដែលយើងត្រូវឃើញអានិសង្សកន្លែងហ្នឹងផងកុំឲ្យយើងភ័យខ្លាចថាមិនចាត់ចែងមិនហួងហែងទៅយើងមិនមានអំណាចយើងមិនមែនជាម្ចាស់យើងនឹងវាអត់សម្បើមវាអត់ធំវាអត់ខ្លាំងវាអត់ពូកែនឹងកុំចេះតែយើងសម្គាល់អាការចាត់ចែងហួងហែងហ្នឹងថាវាជាភាពសំខាន់អីសម្រាប់ជីវិតយើងចឹងក៏ណាគឺដោះស្រាយសេចក្តីទុក្ខមិនរួចទេឲ្យតែចាត់ចែងហួងហែងច្រើនមានរឿងខ្វាយខ្វល់ច្រើនណាស់ណាមួយបញ្ហាលំបាកណាមួយចិត្តអ្នកដតីហើយយើងគិតតែម៉េចហ្នឹងចង់ឲ្យអ្នកដតីហ្នឹងដោយចិត្តយើងគ្រប់រឿងទាំងអស់អាម៉េចបានទៅហើយបើយើងចាំទទួលសេចក្តីសុខអំពីការដែលអ្នកដតីព្រមធ្វើអីនិយាយអីគិតអីសម្រេចអីតាមបំណងយើងយើងមុខតែមិនបានសេចក្តីសុខទទួលគ្នានឹងស្លាប់បើសេចក្តីសុខរបស់យើងវាតាក់ទងនឹងអ្នកដតីធ្វើអីនិយាយអីត្រូវចិត្តយើងណាហ្នឹងឯងស្ដាប់ពាក្យហ្នឹងឲ្យបានចឹងបើសេចក្តីសុខរបស់យើងវាតាក់ទងនឹងអ្នកដតីធ្វើអីនិយាយអីត្រូវចិត្តយើងណាយើងមុខតែមិនបានសុខទទួលគ្នានឹងស្លាប់ហ្នឹងឯងចឹងដូច្នេះយើងត្រូវរៀនរស់នៅឲ្យជាសុខជាមួយគ្នានឹងសតិសម្បជញ្ញៈយល់ដឹងអំពីអ្វីអ្វីនឹងឯងរៀបរយតាមហេតុហើយសំខាន់ណាពាក្យដែលញាតិញោមស្ដាប់ថាចេះឲ្យសិទ្ធក្នុងអ្វីដែលកើតឡើងនឹងឯងចឹងសម្រាប់តន់ពេលវេលាណានឹងឯងមិនមែនអ្នកណាមកបង្ខំបានទេក៏តល់ដែរព្រមដោយខ្លួនឯងដោយសារចិត្តនឹងបានអប់រំទៅដោយសតិប្បដ្ឋានវិបស្សនាអាហ្នឹងចឹងបានចេះឲ្យសិទ្ធក្នុងអ្វីដែលកើតឡើងដល់ទៅចេះឲ្យសិទ្ធគឺមានសេចក្តីសុខក៏ហ្មងទៅណាមិនថាអ្នកដតីធ្វើអីនិយាយអីហ្នឹងគឺថាឲ្យសិទ្ធក្នុងការកើតហ្នឹងគឺបរមត្តធម៌ណាគឺយើងគ្រាន់តែនិយាយថាអ្នកដតីតែប៉ុណ្្នឹងទេបើដូចយើងប្រកាន់ទៅថាអ្នកដតីហ្នឹងដើរទៅឆ្កើតឆ្កើតមិនរឹងរឹងហ្នឹងឯងមើលមើលហើយកើតទៅជាការតោះក្នុងរឿងដែលថាចូលចិត្តក្នុងការចាប់ទោសកំហុសអ្នកដតីហ្នឹងណាដើម្បីតែគេដើរតែគេនោះទេក៏ចាប់ទោសចាប់កំហុសអីអីចឹងទៅហ្នឹងឯងសូម្បីតែរូបរាងមុខមាត់របស់គេអីអីចឹងទៅក៏ចាប់ជាទោសជាកំហុសអីចឹងទៅពាក្យសម្ដីអីអីទាំងអស់ហ្នឹងហ្នឹងឯងហើយអ្នកណាអ្នកទុកអ្នកលំបាកគឺដោយសារចិត្តដែលកើតឡើងក្នុងការចាប់ទោសចាប់កំហុសហ្នឹងវាប្រព្រឹត្តទៅជាទុក្ខក្នុងចិត្តសន្តានខ្លួនឯងហ្នឹងហ្នឹងឯងបើយើងប្រកបដោយមេត្តាករុណារំលឹកដាស់តឿនអ្នកដទៃមានអីអាហ្នឹងវាជាសេចក្តីសុខចឹងទៅចឹងដែលយើងពោលពាក្យសម្ដីជាធម៌ណាទោះជាអ្នកដទៃធ្វើតាមបានបណ្ណាមិនបានបណ្ណាអាហ្នឹងមិនអីទេឲ្យតែយើងបានប្រាប់បានថាចឹងទៅហ្នឹងឯងយើងមិនសម្រេចសុខទុក្ខអីទៅតាមអ្នកដទៃនឹងនោះទេអ្នកដទៃធ្វើតាមមិនតាមអីក៏តាមអ្នកដទៃនឹងចឹងទៅយើងពិចារណាថាកិច្ចដែលយើងត្រូវធ្វើយើងបានធ្វើហើយនឹងឯងមានសេចក្តីសុខព្រោះយើងបានធ្វើនៅកិច្ចការងារដែលគួរធ្វើតែប៉ុណ្ណឹងទៅរឿងអ្នកដទៃតាមមិនតាមជារឿងអ្នកដទៃមិនមែនថាតើគេតាមយើងបានយើងបានសុខគេមិនតាមយើងកើតទុក្ខក្តៅក្រហាយទៅនោះទេត្រូវមានស្មារតី គ្រប់គ្រងកិច្ចការងារដែលយើងធ្វើនឹងឯងគឺមានស្មារតីគ្រប់គ្រងត្រង់ហ្នឹងត្រង់ដែលថាកិច្ចដែលយើងត្រូវធ្វើឯនេះទេណាដែលសម្រាប់ឲ្យយើងបានសេចក្តីសុខគេធ្វើតាមក៏យើងបានសុខគេមិនធ្វើតាមក៏យើងបានសុខសុខព្រោះកិច្ចដែលយើងបានធ្វើហ្នឹងត្រឹមត្រូវហើយពិចារណាឃើញហើយកុំឲ្យលោកធម៌ខាងក្រៅមាត់កពាក្យសម្ដីអ្នកដទៃហ្នឹងមកកំណត់សុខទុក្ខឲ្យយើងក៏ណាអាហ្នឹងគឺវាជាមនុស្សស្លឹកឈើរុះទៅតាមខ្យល់បក់ពីលិចទៅកើតពីកើតទៅលិចក៏ប៉ុន្តែអ្នកខត្តបឋੰវៈចន្ទិមាដូចជាប្រចាំដែលគោចរទៅតាមផ្លូវអ្នកខត្តរិកគឺថាមុននឹងធ្វើគិតមុននឹងនិយាយគិតមុននឹងគិតក៏គិតហើយត្រូវតែរស់នៅជាសុខជាមួយគ្នានឹងកាយកម្មវិច័យកម្មមโนកម្មដែលយើងបានគិតយ៉ាងត្រឹមត្រូវហើយធ្វើទៅនឹងឯងចឹងបើថាវាភ្លៀងផ្្លាត់អីនឹងយ៉ាងណាក៏យើងកំណត់ដឹងជាមេរៀននឹងចឹងទៅអានឹងឯងត្រូវដើរទៅក្នុងផ្លូវរបស់សប្បុរសមិននៅលើមាត់អ្នកដទៃមកសម្រេចសុខទុក្ខឲ្យយើងទេសេចក្តីល្អដែលយើងធ្វើហើយមិនមែនអ្នកដទៃនឹងថាល្អបានល្អទៅណាសភាវៈជាបុណ្យសភាវៈជាគុណនឹងឯងស្រេចទៅតែម្ដងចឹងមិនមែនអ្នកដទៃថាអាក្រក់ក៏អាក្រក់ទៅតាមមាត់អ្នកដទៃទេនឹងឯងចឹងមានតែយើងគិតថាសេចក្តីល្អនេះជាសភាវៈក្រដែលមិនងាយអ្នកដទៃនឹងបានសម្លឹងឃើញថាជាប្រយោជន៍គួរដល់ការអប់រំចម្រើនអាហ្នឹងឯងបើអ្នកដទៃតេះដៀលសេចក្តីល្អណាចឹងមិនមែនឲ្យយើងធ្វើល្អហើយដល់ទៅគេថាមិនល្អកើតទុកទៅតាមពាក្យអ្នកដទៃទេត្រូវតែល្អជាមួយនឹងសេចក្តីល្អដែលបានធ្វើហើយនឹងទៅណាគ្រាន់តែយើងបន្ថែមនៅចំណេះដឹងឃើញគុណតម្លៃនៃសេចក្តីល្អនឹងទៅទៀតត្រង់ដែលថាមនុស្សយើងតិចណាស់ដែលបានឃើញសេចក្តីល្អនឹងឯងថាជាសេចក្តីល្អជាគុណធម៌តាមពិតនឹងឯងចឹងទៅជាឃើញសេចក្តីល្អនឹងថាមិនល្អអីអីឥតប្រយោជន៍អីអីចឹងទៅអានឹងច្រើនចឹងហើយឃើញអ្វីដែលឥតប្រយោជន៍អ្វីដែលមិនល្អនឹងថាល្អថាមានប្រយោជន៍ចឹងចឹងទៅវិញដល់អញ្ចឹងទៅយើងនឹកឃើញត្រង់ដែលថាឧបនិស្ស័យដែលពុទ្ធបរិស័ទយើងហ្នឹងបានមកសិក្សាក្នុងអវាទពធហ្នឹងហើយបានចេះដឹងនៅប្រយោជន៍គួរដល់ការអប់រំចម្រើនដូចជាព្រះអាទិត្យរះក្នុងដួងចិត្តអញ្ចឹងចេះដឹងអ្វីដែលជាប្រយោជន៍ក៏បីចម្រើនអ្វីដែលឥតប្រយោជន៍តាំងចិត្តដើម្បីលះបង់នឹងឯងអានេះឯងព្រះអាទិត្យដែលរះក្នុងជីវិតរបស់យើងដែលជាអរុណសួស្តីសាយន្តអហៈណាសម័យទៅក៏សាយន្តសួស្តីទៅណាហើយយប់ទៅក៏ផាត់ទេករតសោតនឹងទៅរាត្រីសួស្តីទៅពាក្យថាសួស្តីហ្នឹងគឺបានន័យថាបញ្ញាឃើញនៅប្រយោជន៍ដែលគួរដល់ការអប់រំចម្រើនចឹងមិនមែនយើងចេះតែរាត្រីសួស្តីលួងលក់ទៅនោះទេផាត់ទេករតសោតរាត្រីមួយដល់ចម្រើនហ្នឹងរាត្រីសួស្តីហ្នឹងគឺជារាត្រីនៃវិបស្សនាញាណណាចឹងដែលព្រះអង្គសម្ដែងក្នុងផាត់ទេករតសោតហ្នឹងសួស្តីដោយតែព្រះអង្គទ្រង់ប្រកាសចំពោះសុព្រំទេវបុត្រអញ្ចឹងនាញត្រៈពោឆង្គៈតបសានាញត្រៈឥន្ទ្រិយសង្វរានាញត្រៈបដិនិសគាសោថឹងបាសាមិបានិនន្តិតថាគតឃើញសួស្តីរបស់សត្វទាំងឡាយចឹងដែលសួស្តីហ្នឹងមិនមានអ្វីក្រៅអំពីពោឆង្គៈធัวការប្រពក្តីជាយាមដុតនៅកិលេសមិនមានអ្វីក្រៅពីការសង្រួមឥន្ទ្រីហើយនឹងការលះបង់នឹងទេនឹងឯងចឹងចឹងគឺចំពោះសួស្តីនៃជីវិតពុទ្ធបរិស័ទយើងត្រូវតែចម្រើនក្នុងចិត្តសន្តានរស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងគឺត្រូវពឹងកុសលធម៌ហ្នឹងដោយខ្លួនឯងយើងកាន់តែមានបទពិសោធន៍មកព្រោះណាយើងក៏មិនអាចពឹងមេឃពឹងដីពឹងអ្នកដទៃអីបានទេមើលមើលយើងនៅរស់ឲ្យតឡាំងគាត់ក៏បាត់បង់ជីវិតចោលយើងទៅហើយនឹងឯងមេត្តាបិតាគិតគូរដល់យើងណាស់ឲ្យយើងសិក្សារៀនសូត្រមានមុខរបររត់ទទួលទាន អីដល់ទៅអ្នកដតីទៀតអីអីអញ្ចឹងចឹងមានស្រឡាញ់ហើយស្អប់កប់ហើយទាស់អីសពគ្រប់អញ្ចឹងតើយើងត្រូវពឹងអ្នកដតីនឹងយ៉ាងម៉េចទៅសូម្បីតែព្រះពុទ្ធអង្គក៏ទ្រង់ឲ្យយើងពឹងខ្លួនឯងហើយបើយើងមិនអាចជាទីពឹងឲ្យខ្លួនឯងថាពឹងអ្នកដតីមិនបានហើយមករស់នៅជាមួយខ្លួនឯងរវល់តែវាយដំច្រំធាក់ម៉ាំងលម៉ោកនឹងឯងរស់រឿងតែជាមួយនឹងខ្លួនឯងនឹងណាមិនឲ្យរស់នៅបានដោយសេចក្តីសុខស្ងប់នឹងណាពិនិត្យពិចារណាមើលទៅតើខ្លួនយើងនឹងកំសត់ប៉ុណ្ណាមិនអាចពឹងអ្នកដតីបានហើយមិនអាចមកពឹងខ្លួនឯងបានទៀតខ្លួនឯងជាមនុស្សលេះលោះខ្លួនឯងជាមនុស្សស្រវឹងញៀនអបាយមុខកាមគុណតើឲ្យយើងនឹងទៅពឹងអ្នកណាមើលមើលយើងមិនអាណិតខ្លួនឯងទេឬទៅជ្រក់ទៅកោនទៅពឹងអ្នកដតីសុំសុំមគ្គមួយមកព្រោះព្រះអង្គបានសម្រេចអរហត្តមគ្គអរហត្តផលហើយខ្ញុំសុំសោតាបត្តមគ្គមួយមកនរណាគេឲ្យហ្នឹងឯងសុំជ្រក់កោនសុំទីពឹងពាក់អាស្រ័យពីអ្នកដតីហ្នឹងមិនបានទេអញ្ចឹងមានតែមកពឹងខ្លួនឯងហើយដល់មកពឹងខ្លួនឯងខ្លួនឯងហ្នឹងជាមនុស្សលេះលោះអត់ស្មារតីបាត់បង់សតិសម្បជញ្ញៈទៀតកំសត់ឬមិនកំសត់មើលមើលខ្លួនយើងហ្នឹងដូច្នេះកុំឲ្យយើងនឹងកំសត់ពេកពឹងអ្នកដតីមិនបានហើយក៏សូមឲ្យពឹងខ្លួនឯងបានទៅគឺយើងត្រូវទៅជាមនុស្សប្រឹងប្រែងយកចិត្តទុកដាក់ដើម្បីជួយខ្លួនឯងហ្នឹងខ្លួនយើងម្នាក់ហ្នឹងដែលមកជ្រក់កោនជាមួយនឹងយើងយើងត្រូវតែជួយខ្លួនឯងហ្នឹងអញ្ចឹងទៅតែយើងក៏មិនអាចទៅជួយអ្នកដតីណាយណីអីបានទេដោយតែព្រះអង្គត្រាស់ថាអ្នកតាំងមេត្តាបិតាកយិរាអញ្ញេបិអញ្ញេវេបណៈញាតិកានោះហ្នឹងឯងប៉ុន្តែព្រះអង្គប្រកាសសម្ដែងថាសម្មាបនិអេតាំងចិត្តតាំងសយសោនាងតតោករេហ្នឹងឯងគឺអ្នកតាំងមេត្តាបិតាកយិរាអញ្ញេវេបិចញាតកាមេត្តាបិតាមិនអាចមកជាទីពឹងឲ្យយើងបានសម្រេចមគ្គផលអីហ្នឹងទេពួកញាតិក្តីពួកអ្នកដតីក្តីក៏មិនអាចមកជាទីពឹងឲ្យមគ្គឲ្យផលអីឲ្យបានរួចពីអបាយភូមិឲ្យរួចពីមនុស្សបាបមនុស្សពាលអីទៅបានទេមានតែយើងពឹងខ្លួនឯងហើយមើលមើលយើងត្រូវតែអាណិតខ្លួនឯងនឹងឯងដែលមនុស្សរាប់ពាន់លាននាក់គាត់ថាយើងហុចដៃឲ្យជួយគេមើលអត់ទាំងឃើញផងចឹងហ្នឹងឯងមិនអាចនឹងជួយដើម្បីនាំយើងឆ្លងទៅកាន់ត្រើយនាយឲ្យផុតពីទុក្ខពីភ័យទេហើយបើយើងមិនប្រឹងប្រែងខ្លួនឯងជួយខ្លួនឯងយ៉ាងម៉េចទៅអញ្ចឹងព្រះអង្គសម្ដែងថាសម្មាបនិហេតាំងចិត្តតាំងសយសោនាងតតោករេគឺទាល់តែតម្កល់ចិត្តនេះឯងឲ្យបានប្រពៃអានឹងឯងដែលអាចធ្វើនៅអំពើដ៏ប្រសើរនឹងក្នុងការជួយខ្លួនឯងបានអានឹងគ្រាន់តែជាបទបរិយាយមួយដើម្បីឲ្យយើងកុំប្រមាទកុំទន់ខ្សោយអីតទៅទៀតនឹងឯងចឹងទោះជាយើងត្រូវព្រាត់ប្រាសរស់ស្លាប់អីនឹងមិនមកយើងត្រូវគិតថាវាមុខតែព្រាត់ប្រាសគ្នាទៅទេទោះជានៅជុំគ្នាក៏អត់មាននរណាជួយឲ្យយើងបានសម្រេចនៅប្រយោជន៍ដ៏ឧត្តមនេះក្រៅតែពីការដែលយើងប្រឹងប្រែងទទួលយកព្រះបរមពុទ្ធោវាទនេះមកអប់រំដាស់តឿនទូលមានដែលថាសត្វទេឆានក៏គេបង្វឹកបានទូលមានបានចុះចិត្តយើងជាមនុស្សហើយអ្នកដែលវឹកហាត់អប់រំនឹងឯងថ្នាក់ពុទ្ធបរមគ្រូអញ្ចឹងដែលធ្វើឲ្យយើងមានកម្លាំងចិត្តដែលយើងបានកើតមកតន់ឱកាសពេលវេលាជាខណៈជាសម័យដ៏ល្អហ្នឹងហ្នឹងឯងអញ្ចឹងអត្ថបទធัวណាខ្ញុំកណារៀបរាប់ហោហែមួយម៉ោងមកទាំងក៏ដើម្បីនឹងបានជូនទៅលោកគ្រូទាំងខាប់បញ្ញាបណ្ឌិតអឿសៅហ្នឹងឯងគាត់ក៏នៅមិនបានយូរថ្ងៃហ្នឹងឯងប្រហែលជា 9ថ្ងៃទៀតណាត្រឡប់ទៅវិញអញ្ចឹងទៅហើយញាតិញោមបងប្អូនក៏ធ្លាប់បានសិក្សារៀនសូត្រទៅតាមរយៈប្រព័ន្ធអីអីចឹងទៅហ្នឹងឯងឥឡូវក៏បានណាគោរពរាប់អានទៅបានគាត់រួមសម្ដែងពធចឹងទៅក៏ណាជាការដែលយើងជួយគ្នាក្នុងនាមជាមិត្តភក្តិអីអីបានអញ្ចឹងបានជាការផ្ដល់កម្លាំងចិត្តអីអីទៅតាមហ្នឹងដើម្បីពុទ្ធបរិស័ទយើងនឹងឯងបានដល់ទីបំផុតអាចជួយខ្លួនឯងបានរៀងរៀងខ្លួនហ្នឹងតាមរយៈនៃព្រះសទ្ធំដែលចម្រើនឡើងនៅក្នុងបហប្រតិក្នុងចិត្តសន្តានហ្នឹងសូមឲ្យពុទ្ធបរិស័ទទាំងអស់មានស្មារតីដើម្បីថែរក្សាខ្លួនគឺការថែរក្សាកុសលធម៌នេះឯងយកជាកិច្ចការងារសំខាន់ជាទីបំផុតនឹងឯងការងារអីការងារអីក៏គ្រាន់តែដើម្បីរស់នៅក្នុងការអប់រំទូលមានចិត្តតែប៉ុណ្្នឹងទេហើយត្រូវតែឈ្នះគណៈត្រូវតែឈ្នះបាបអកុសលក្នុងចិត្តសន្តាននេះឯងទីបំផុតគឺត្រូវតែរួចផុតចាកទុក្ខទោសនៃវដ្តសង្សារដូចជាព្រះអរិយបុគ្គលដតីដតីទៀតដែរគឺត្រូវតែឈ្នះមិនអាចជាការចោះចាញ់ជារៀងរហូតទៅទេនេះគឺជាការបដិញ្ញាចិត្តជាមួយគ្នានឹងកិលេសដែលមាននៅក្នុងជីវិតនឹងឯងកិលេសកើតឡើងឲ្យយើងដឹងថាជាកិលេសទេតើទាំងហើយវិធីដែលត្រូវយកឈ្នះនឹងគឺយើងបានទទួលឱវាទពីព្រះអង្គមកមានសពមានគ្រប់ដោយតទាំងកបហានថ្នាក់សិលថ្នាក់វិបស្សនាវិខំបណបហានៈថ្នាក់សមថៈរហូតដល់ទៅសមុច្ឆេតបហានៈអីអីទាំងអស់ហ្នឹងឲ្យតែយើងស្គាល់មុខស្គាល់តួស្គាល់លក្ខណៈរបស់កិលេសហើយអធិដ្ឋានថាត្រូវតែសង្កត់សង្កិននៅបាបអកុសលនឹងឯងមិនឲ្យវាដោះដាលមិនឲ្យវាងើបហើយប្រព្រឹត្តទៅនៅក្នុងបាបអកុសលទេនឹងឯងហើយបើយើងមិនជឿជាក់លើខ្លួនឯងមិនទុកចិត្តលើខ្លួនឯងហើយក៏មិនប្រឹងប្រែងដើម្បីជួយខ្លួនឯងនឹងអញ្ចឹងតើយើងនឹងសង្ឃឹមអីសង្ឃឹមអីហើយក្នុងសេចក្តីនឹងថែមមកមុខទៀតទៅដើម្បីជាបទសិក្សាសូម្បីតែគោក្របីឆ្កែឆ្មាសត្វតិរិឆានក៏វាចង់ឲ្យយើងធ្វើសេចក្តីល្អឲ្យវាដែរវាចង់ខ្វេះឆ្អឹងមន់ពីមាត់យើងទៅទៀតវាសម្លឹងមុខធ្វើងាវងាវឆ្មាហ្នឹងថាឲ្យខ្ញុំមកឲ្យខ្ញុំមកហ្នឹងហើយថាអញ្ចឹងកុំកគេអស់ពេកទុកសាច់ខ្ញុំផងហ្នឹងហើយអាហ្នឹងគ្រាន់តែចង់បញ្ជាក់ថាឆ្មាហ្នឹងវាចង់ឲ្យយើងធ្វើល្អឲ្យជាមួយឲ្យឆ្មាហ្នឹងហើយក្នុងសេចក្តីនេះចង់បញ្ជាក់ថាជាមួយនឹងខ្លួនយើងតើយើងកំណាញ់អីក្នុងការដែលធ្វើសេចក្តីល្អឲ្យខ្លួនយើងហ្នឹងចង់និយាយបញ្ជាក់កន្លែងហ្នឹងទៀតហ្នឹងឯងអ្នកដតីចង់ឲ្យយើងធ្វើសេចក្តីល្អដោយរឿងផ្សេងផ្សេងអញ្ចឹងយើងមិនមែនបញ្ចូលសេចក្តីល្អទៅឲ្យអ្នកដតីបានទេក៏ប៉ុន្តែសេចក្តីល្អដែលយើងអាចឲ្យខ្លួនឯងបាននេះណាគឺថាដូចជាថាមាសសុតសុតប្រាក់សុតសុតត្បូងសុតសុតទៅតែហ្មងណាបើយើងធ្វើល្អឲ្យអ្នកដតីគ្រាន់តែថាបើគេដួលគ្រាន់តែទៅជួយលើកតែប៉ុណ្ណឹងឬក៏ថាជួយចិញ្ចឹមជួយឲ្យបាយឲ្យទឹកអីតែប៉ុណ្ណឹងមិនមែនសេចក្តីល្អក្នុងចិត្តរបស់យើងចូលទៅក្នុងចិត្តអ្នកដទៃឯណាក៏ប៉ុន្តែបើយើងធ្វើសេចក្តីល្អឲ្យខ្លួនឯងវិញគឺសេចក្តីល្អសុតសុតទៅតែហ្មងចឹងហើយតើយើងគួរខ្ជិលដែរឬទេនឹងឯងចឹងតើយើងគួរខ្ជិលឲ្យសេចក្តីល្អខ្លួនឯងដែរឬទេមានដៃធ្វើល្អដោយដៃហ្នឹងគួរខ្ជិលទេមានជើងធ្វើល្អដោយជើងហ្នឹងមានចិត្តអប់រំចិត្តហ្នឹងតើយើងគួរខ្ជិលទេគួររួញរាទេមើលមើលចឹងនឹងឯងហើយយើងក៏មិនអាចទៅសូមបុណ្យពីអ្នកដទៃឲ្យជាបុណ្យសុតសុតចូលមកក្នុងចិត្តរបស់យើងបានឡើយយើងវាចេះតែទទូចទទេទៀមទាឲ្យអ្នកដទៃនឹងឯងធ្វើសេចក្តីល្អឲ្យយើងនឹងមិនទាំងបានសេចក្តីល្អពីអ្នកដទៃចូលមកក្នុងចិត្តរបស់យើងផងអត់បានទេណាដែលយើងចង់ឲ្យគេនិយាយល្អធ្វើល្អអីសពគ្រប់ហ្នឹងយើងមិនមែនទៅបានសេចក្តីល្អជាតួមហាកុសលចូលមកក្នុងចិត្តយើងឯណាអត់ទេគ្រាន់តែគេនិយាយល្អធ្វើល្អអីអីហ្នឹងតែប៉ុណ្្នឹងទេក៏ប៉ុន្តែមើលមើល មិនក៏យើងមិនសុំពីខ្លួនឯងឲ្យច្រើនទៅឲ្យបបោទៅនៅគុណធម៌គឺសេចក្តីល្អហ្នឹងហើយកាត់បន្ថយការដែលយើងចង់បានសេចក្តីល្អពីអ្នកដទៃកាត់បន្ថយចុះគឺល្អណាស់ភរិយាស្វាមីនឹងក៏ដោយមិនចាំបាច់ទៅទូចទៅទេទៀមទាចង់បានសេចក្តីល្អពីភរិយាយើងពីស្វាមីយើងអីហ្នឹងទេសូមឲ្យតែគាត់ល្អសម្រាប់ខ្លួនគាត់ទៅយើងពេញចិត្តហើយឲ្យតែគាត់បានល្អសម្រាប់ខ្លួនគាត់ហ្នឹងទៅណាយើងចេះធ្វើសេចក្តីល្អសម្រាប់ខ្លួនយើងល្មមគ្រប់គ្រាន់ហើយទេដល់អញ្ចឹងទៅវាល្អទៅវិញទៅមកអញ្ចឹងទៅដោយសារតែយើងមានស្មារតីយល់ដឹងថាសេចក្តីល្អនេះត្រូវតែសូមពីខ្លួនឯងហើយខ្លួនយើងនឹងត្រូវតែព្រមឲ្យខ្លួនឯងឲ្យបានដោយការយកចិត្តទុកដាក់កុំកបីប្រមាថថាងយើងធ្វើល្អមកប៉ុណ្ណឹងហើយឥឡូវលេងម្ដងទៅកំសាន្តម្ដងទៅជាសេចក្តីប្រមាទទេនឹងឯងកុំតន់ចង់លេងកុំតន់ចង់សបាយអីព្រោះវានៅក្នុងការឡោមព័ទ្ធរបស់បាបអកុសលវាអាចឲ្យយើងល្អិលតែមួយជើងទៅធ្លាក់ជ្រោះទៅហ្មងទេខកចិត្តមែនទែនដែលខំប្រឹងប្រែង20 30ឆ្នាំ40ឆ្នាំ50ឆ្នាំ60ឆ្នាំល្អិលផ្្លាត់តែមួយជើងគឺថាខកចិត្តទៅមែនទែនមិនងាយកែខ្លួនឡើយវាមិនបាត់បង់ទេសេចក្តីល្អដែលធ្វើហើយប៉ុន្តែវាបាត់បង់ទឹកចិត្តហើយវាត្រូវជាយត់ទៅត្រូវធ្លាក់ចុះទៅដោយសេចក្តីសៅមងចិត្តទេមិនងាយសើរើមកវិញទេណាដូច្នេះអ្វីអ្វីដែលយើងកសាង20 30ឆ្នាំរលាយទៅក្នុងរយៈពេលយ៉ាងឆាប់4 5នាទីក៏បានដែរដោយសេចក្តីប្រមាទនឹងមិនមែនចង់ថារលាយបុណ្យដែលធ្វើហើយទេវារលាយទឹកចិត្តប៉ុន្តែទឹកចិត្តសំខាន់ណាស់ណាទៀតសម្រាប់ឲ្យមនុស្សយើងរស់នៅក្នុងសេចក្តីល្អហ្នឹងបាត់បង់ទឹកចិត្តអាចធ្វើអត្តឃាតបានចឹងដូច្នេះត្រូវតែចេះរក្សាទឹកចិត្តដោយខ្លួនឯងឲ្យបានម៉ត់ចត់ល្អដោយការសម្លឹងឃើញគុណធម៌នឹងឯងដែលត្រូវតែអប់រំត្រូវតែសាងឲ្យមានជានិច្ចជាប្រចាំហ្នឹងអញ្ចឹងខ្ញុំកដារៀបរាប់ក្តីនៃពធរំលឹកសម្រាយទៅនៅក្នុងសតិប្បដ្ឋានបរិបត្តិហើយនឹងខ្លឹមសារនៃបរមត្តធម៌បងប្អូនពុទ្ធបរិស័ទទាំងអស់បានពិចារណាសំគួរចំណុចត្រង់ណាត្រង់ណានឹងឯងពិចារណាចុះនឹងឯងហើយកុំចេះតែសោកសៅសពប់សពូនទៅជាមួយគ្នានឹងការបាត់បង់អ្វីអ្វីក្នុងជីវិតដែលយើងនៅរស់នេះណានឹងឯងយកដៃដាក់ចុងច្រមុះមើលទៅឲ្យតែនៅខ្យល់ដង្ហើមចេញចូលគឺយើងបានដឹងហើយថាអ្វីដែលសំខាន់ជាទីបំផុតយើងមិនទាន់បាត់បង់ទៅទេគឺជីវិតដែលយើងនៅរស់ហើយដល់បរតនត្រ័យសាងគុណតម្លៃនៃជីវិតឲ្យបានរួចផុតពីអ្វីអ្វីគ្រប់យ៉ាងមិនចាំបាច់តែអ្នកដទៃលះបង់ចោលយើងទេយើងសុំលះអ្នកដទៃនឹងទៅវិញនឹងឯងចឹងព្រោះអ្នកដទៃក៏មិនមែនជាព្រះនិព្វានសម្រាប់ឲ្យយើងជាទីពឹងសូម្បីតែអត្តភាពបញ្ញខណ្ឌរបស់យើងហ្នឹងក៏មិនមែនជានិព្វានសម្រាប់ឲ្យអ្នកដទៃជាទីពឹងដែរកុំទទូចទទេទៀមទាដើម្បីឲ្យអ្នកដទៃហ្នឹងចេះតែនៅជាមួយយើងព្រោះយើងក៏មិនអាចជួយអ្នកដទៃឲ្យរួចពីបាបឲ្យរួចពីទុក្ខបានទេព្រោះយើងវាមិនមែននិព្វានយើងវាជាបញ្ញខណ្ឌយើងធានាជួយអ្នកដទៃឲ្យរួចផុតចាកទុក្ខបានទេនឹងឯងចឹងកុំចាំបាច់ដល់ទៅអ្នកដទៃដែលលះបង់យើងចោលយើងក៏ចាំបាច់ត្រូវលះបង់ខ្លួនឯងក្នុងទីនេះគឺអត្តភាពខណ្ឌបញ្ញកៈនឹងឯងចឹងដើម្បីបាននៅទីពឹងគឺព្រះនិព្វានវិញចឹងសូមអនុមោទនា។